បាទប្រិមត្តទូតស្នេហជនទាំងអស់ជាទីគោរពនឹងទីមេត្រីនៅពេលនេះផងដែរនៅតាមបណ្ដោយផ្លូវ182ហៅផ្លូវទេផនស្ថិតក្នុងសង្កាត់ទឹកឡោទី2ខណ្ឌទូកោអូរីធានីភ្នំពេញគឺជិតនឹងខារ៉ាអូខេនគរសំរិទ្ធអគីភ័យបានកំពុងឲ្យឆាប់ឆេះផ្ទះបជីវរដ្ឋយ៉ាងខ្លាំងផងដែរហើយពេលនេះឡានទឹកក៏បានជួយអន្តរាគមន៍តែអត់ទាន់ដល់រត់ទេបាទគឺយើងនៅឃើញនៅឆេះកាន់តែខ្លាំងនៅឡោទេបាទប្រិមត្តបាទអឺនៅជិតខារ៉ាអូខេនគរសំរិទ្ធប្រហែលជា100ម៉ែត្រពីខារ៉ាអូខេបាទគឺឆេះខ្លាំងប្រិមត្តបាទនៅឆេះខាងក្នុងបាទប្រិមត្តភ្លើងនៅតែបន្តឆេះទោះបីជាឡានទឹកមកជួយបាញ់ពី3គ្រឿងដែរប៉ុន្តែដោយសារស្ថានភាពឆេះខាងក្នុងហើយឡានទឹកពិបាកចូលបាញ់ផងដែរបាទនោះយើងមើលគៀនចន្លោះបាទប្រិមត្តគឺឆេះនៅគៀនចន្លោះនៅលើទៀតប៉ុន្តែគៀនចន្លោះផ្លូវឡើងដូច្នេះពិបាកអត់តន់ឡើងបានបាញ់ទេបាទនោះយើងក្រុមការងារចាប់បើចង់ឲ្យឆេះខាងក្នុងបាទឆេះខាងក្នុងសូមបញ្ជាក់ទីតាំងគឺនៅតាមបណ្ដោយផ្លូវទេផុនដែលគេហៅផ្លូវ182ក្នុងសង្កាត់ទឹកឡោទី2ខណ្ឌទូកោរាជធានីភ្នំពេញឥឡូវនេះគឺឡានទឹកចេញមកជួយអន្តរាគមហើយលោកឡានទឹកចេញមកនោះមកពងបើកឡានផងអត់មើលឯនោះបាទយើងមិនដឹងថាមានមនុស្សជាប់នៅក្នុងហ្នឹងឬក៏អត់នោះទេបាទឥឡូវនោះខាងកម្លាំងសមត្ថកិច្ចខាងអគីភ័យលោកកំពុងតែព្យាយាមរកកន្លែងឡានទៅខាងលើដើម្បីជួយបាញ់ពន្លត់ប៉ុន្តែនោះបាទគឺឆេះនៅតែខ្លាំងដដែលបាទបុផាស្រុកស្រែនៅផ្លូវទេផនជិតការ៉ាអូខេនគរសំរិទ្ធបាទនោះឆេះបាទឆេះនៅខ្លាំងដដែលអសាអាកខ្នងវិឆេះគៀនចន្លោះទួយបាទគឺនិយាយរួមពិបាកផ្លូវឡើងខាងមុខស្រុតបាញ់តែឆេះនៅខាងក្រោយពិបាកបាញ់ខំខំខនដុល្លារឆេះធំដុល្លារឆេះធំបាទបងបាទគឺនៅចិត្តផ្លូវចូលបាទសំណង12ហ្នឹងប្រិមត្តគឺចងាយប្រហែលជា100ម៉ែត្រទេបាទឥឡូវនេះអគីភ័យបាទគឺកំពុងតែធ្វើការឆាបឆេះបាទផ្ទះនៅខាងក្នុងប្រិមត្តខាងក្រៅនេះគឺបាទកំឡុងពលរដ្ឋអគីភ័យគឺកំពុងតែធ្វើការបាញ់ទៀតហើយចំណាយឯខាងក្នុងវិញដំណានភ្លើងនៅតែឆាបឆេះដដែលតែដោយសារតែបងប្អូនជីវរដ្ឋដែលផ្ទះជាប់ហ្នឹងគាត់ធ្វើការជួយបាញ់បំពង់ពលរដ្ឋអគីភ័យប្រិមត្តបាទបងគឺឆេះនៅតាមដោយផ្លូវបាទតេផុនបាទលេខ182ហើយឥឡូវនេះគឺខាងក្នុងនៅតែឆាបឆេះដដែលទេប្រិមត្តគឺឆេះហ្នឹងគឺនៅឆេះជាន់ទី2ឯណោះបាទផ្ទះថ្មបងផ្ទះថ្មបន្តែយើងឃើញថាមានអីវ៉ាន់ផ្ទប់នៅខាងក្នុងច្រើនមែនតែនហើយឆេះហ្នឹងគឺឆេះនៅខាងក្នុងទេប្រិមត្តគឺពិបាកមែនតែនដោយសារតែមានបាទដំបងក៏ដូចជាបលាលួសជាច្រើនមែនតើឥឡូវនេះកំឡុងពលរដ្ឋអគីភ័យកំពុងតែធ្វើការឡើងផ្លោះរបងឲ្យប្រិមត្តគឺផ្លោះរបងឡើងតាមជញ្ជាំងនេះហើយបាទយើងឃើញថាបាទអូប្រិមត្តគឺរយន្តពលរដ្ឋអគីភ័យហ្នឹងគឺមកដល់មួយគ្រឿងនេះប្រិមត្តបាទគឺមកដល់មួយគ្រឿងនេះហើយបាទមកដល់មួយគ្រឿងទៀតហើយបាទគឺឆេះនៅខាងក្នុងបាទគឺជាន់ទី2ប្រិមត្តបាទនេះគឺឆេះនៅជាន់ទី2បាទគឺឆាបឆេះយ៉ាងសន្ធោសន្ធៅតែម្ដងប្រិមត្តបាទយើងឃើញថាកម្លាំងបំពង់កម្លាំងពន្លត់អគីភ័យប្រិមត្ត
គឺជាច្រើនអ្នកមែនទែនគឺកំពុងតែធ្វើការឡើងតាមជញ្ជាំងហើយប្រិមិត្តបាទសូមសរសើរមែនទែនប្រិមិត្តបាទដោយសារតែខ្សែភ្លើងមកខែភ្លើងខាងមុខនឹងគឺច្រើនមែនទែនបាទហើយឥឡូវនេះគឺខាងកម្លាំងពលរដ្ឋអគីភ័យក៏ដូចជាបងបងម្ចាស់ផ្ទះដែលនៅក្បែរនឹងគឺគាត់កំពុងតែបាទយកបំពង់ពលរដ្ឋអគីភ័យនឹងជាច្រើនបំពង់មែនទែនដើម្បីធ្វើការបាញ់ពលរដ្ឋបាទប្រិមត្តមានទីតាំងគឺនៅតាមបណ្ដោយផ្លូវទេផនមកគឺលេខ182បាទស្ថិតនៅចិត្តនឹងនគរសំរិទ្ធប្រិមត្តចិត្តនឹងនគរសំរិទ្ធគេឲ្យប៉ានេះទីមើលបងអឺបាយបាត់បងគេឲ្យប៉ានេះទីបងបាទប្រិមិត្តឥឡូវនេះគឺបាទរៀងមួយលើកអាគីភ័យនេះគឺបានមកបានមកគ្រូយើងប្រិមិត្តបាទបាទឥឡូវនេះជួយកំពុងតែធ្វើការដុតដៃដុតជើងមែនទែនប្រិមិត្តដោយសារតែទីតាំងខាងលើនេះគឺជាន់ទី2ហើយពិបាកក្នុងការចូលបាញ់ពលុតមែនទែនបាទពិបាកក្នុងការចូលបាញ់ពលុតមែនទែនប្រិមិត្តអេស្រ័យពេកបាទឥឡូវនេះគឺបាទខាងរយន្តមលុតអគីភ័យបានមកគ្រឿងលៀតចេញមកហើយប្រិមិត្តគឺដើម្បីជួយបាញ់អន្តរាគមដើម្បីទប់ស្កាត់ផងដែរបាទបងគឺប្រយ័ត្នមែនទែនមិនដឹងថាតែខ្សែភ្លើងមកខាងមុខនេះគឺខ្សែភ្លើងច្រើនមែនទែនហើយគាត់នាំគ្នាបាទធ្វើការឡើងបាទតាមជញ្ជាំងបាទឡើងតាមជញ្ជាំងប្រិមិត្តហើយយើងឃើញថាផ្ទះជាន់ទី2ដែលឆេះហ្នឹងគឺយើងឃើញថាមានបាទកដុងក៏ដូចជាបាទសំបកកំប៉ុងសំបកអីហ្នឹងគឺច្រើនមែនទែនមកគឺនៅខាងមុខហ្នឹងបាទឥឡូវនេះគឺបាទអបអសាទរមែនទែនដោយសារតែគឺឡើងទៅដល់ខាងលើចូលបាញ់ខាងក្នុងហើយប្រិមិត្តបាទគឺបាញ់ខាងក្នុងហើយរលត់ហើយប្រិមិត្តបាទរលត់ហើយបាទអបអសាទរមែនទែនមកគឺមិនរៀលដាលដល់ផ្ទះអ្នកចិត្តខាងទេបាទដោយសារតែគឺគាត់នាំគ្នាឡើងតាមជញ្ជាំងផ្ទះតែម្ដងប្រិមិត្តឃើញហើយនេះគឺសកម្មភាពគាត់ហ្នឹងគឺឡើងតាមជញ្ជាំងផ្ទះតែម្ដងបាទសូមបញ្ជាក់ផងដែរថាករណីអគីភ័យឆាបឆេះផ្ទះខាងលើនេះគឺរថយន្តមកពន្លត់អគីភ័យគឺបានមកដល់កន្លែងនេះគឺចំនួន3គ្រឿងគឺកំពុងតែធ្វើការបាញ់ពន្លត់ឲ្យរលត់ផងដែរហើយឥឡូវនេះគឺបាទអណ្ដាតភ្លើងនឹងគឺបាទលែងមានហើយប្រិមិត្តប៉ុន្តែគឺសមត្ថកិច្ចយើងគឺគាត់កំពុងតែធ្វើការបាញ់ដើម្បីបាទឲ្យរលត់ជាស្ថាពរតែម្ដងប្រិមិត្តបាទបាទឥឡូវនេះគឺវាអត់ឆ្លងណាទៀតប្រិមិត្តដោយសារតែគឺគាត់
ឡើងតាមជញ្ជាំងផ្ទះហើយនឹងបាទយើងឃើញថាមានបលាលួសមានអីច្រើនមែនទេណាក៏ដូចជាខ្សែភ្លើងជាច្រើនហើយផ្ទះដែលទីតាំងដែលឆេះនឹងយើងឃើញថាមានសម្បកដបក៏ដូចជាបាទកំប៉ុងអេចាយជាច្រើននៅខាងមុខហ្នឹងប្រិមត្តនោះគឺគាត់កំពុងតែធ្វើការធាក់ទ្វារខាងមុខអីបាទឥឡូវនេះគឺបាទណាត់ភ្លើងលែងមានហើយប៉ុន្តែដោយសារតែបាទខាងក្រុមកម្លាំងរដ្ឋាភិបាលក៏ដូចជាបងប្អូនជីវរដ្ឋនៅកន្លែងកាត់ហេតុហ្នឹងគឺគាត់នាំគ្នាយកបំពង់បលុតអគ្គិភ័យជាច្រើនគ្រឿងមែនបំពង់មែនទេប្រិមិត្តអធិស្ឋានផងគឺនាំគ្នាបាញ់មកទាំងលើទាំងក្រោមហើយឥឡូវនេះគឺបាទរលត់ហើយតែដោយសារតែផ្សែងបាទមួខ្មាញ់មែនទេបាទបាទបងគឺនៅតាមបណ្ដោយផ្លូវទេផនបាទនៅប្រមាណជា100ម៉ែត្រពីនគរសំរិទ្ធបាទក្រៅខេនគរសំរិទ្ធស្ទប់សំណង់12ហ្នឹងបាទប្រិមិត្តឥឡូវនេះគឺបាទរលត់ហើយប៉ុន្តែបាទរយន្តបលុតអគ្គិភ័យនៅតែបន្តមកអញ្ចឹងបាទដើម្បីជួយទប់ស្កាត់បាទកុំឲ្យមានបាទការរៀបដាលអីផ្សេងទៀតប្រិមិត្តគឺបាញ់ឲ្យរលត់បាទទាំងស្រុងតែម្ដងបាទបងគឺមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវទេផនបាទគឺ182ហ្នឹងគឺនៅចម្ងាយ100ម៉ែត្រពីការ៉ាអូខេនគរសំរិទ្ធបាទច្រកចូលផ្លាកសន្សាសំណង់12ហ្នឹងប្រិមិត្តបាទនៅភ្នំពេញមកនៅភ្នំពេញបាទយើងឃើញថាមានតាំងពីខ្សែបាទគឺឡើងតែម្ដងប្រិមិត្តឃើញហើយទស្សនវិជ្ជានៅកន្លែងបាទជុំវិញនៅកន្លែងកាត់ហែកនេះបាទយើងឃើញថាបាទខាងមុខផ្ទះដែលមានការឆាបឆេះបាទជាអគីភ័យនេះឡើងនឹងយើងឃើញថាមានបាទថង់ផ្លាស្ទិកជាច្រើនក៏ដូចជាកន្លុងនឹងនេះអេចាយប្រិមិត្តយើងឃើញថាច្រើនមែនទែនបាទនៅខាងមុខហ្នឹងបាទមានជួរមានអីច្រើនមែនទែនហើយយើងអាចដឹងថាទីតាំងខាងលើហ្នឹងបាទគាត់ទប់អ្វីខ្លះទេនៅខាងក្នុងផ្ទះហ្នឹងបាទមានការឆាបឆេះបាទយ៉ាងសន្ធោសន្ធៅនេះតែម្ដងហើយឥឡូវនេះគឺកំឡុងអគីភ័យបាទរយន្តមលរអគីភ័យហ្នឹងគឺ5ទៅ6គ្រឿងហើយដែលបានបាទធ្វើការមកដល់ទីតាំងកន្លែងខាតហើយ3គ្រឿងហ្នឹងគឺកំពុងតែធ្វើការបាញ់ហើយប្រិមិត្តបាទបងគឺរលត់ហើយបាទដោយសារតែនៅសល់តែផ្សែងខាងក្នុងបាទនៅសល់តែផ្សែងទេរលត់ហើយបាទប្រិមិត្តទូទាំងស្នេហជនទាំងអស់ជាទីគោរពនិងជាទីមេត្រីអគីភ័យដែលបានឆាបឆេះផ្ទះប្រជាពលរដ្ឋនៅតាមដោយមហាវិថីទេផនចិត្តនិងការោខេនគរសម្រិទ្ធគណៈពេលនេះគឺបានរលត់ទាំងត្រង់ទៅហើយបាទដោយខាងកម្លាំងអគីភ័យប្រាប់ប្រាស់ឡានទឹកអស់ជាច្រើនគ្រឿងដើម្បីច្បាញ់រលត់ហើយដូចជាសកម្មភាពជួយវាយកំទេចកញ្ចក់វាយទ្វារដើម្បីងាយស្រួលក្នុងការបាញ់ទឹកផងដែរបាទហើយនៅពេលនេះគឺរលត់ហើយយើងក៏ដឹងថាខុសខាតតាមបាត់អស់ប្រមាណក៏ដូចជាមានមនុស្សរបួសដែរនោះទេបាទនៅពេលនេះអង្គភាពព័ត៌មាន Fresh News សូមបញ្ចប់ឯកការឡាយតែប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា
ប្រជាជនវិញឲ្យចាំមើល